វាផ្ដាច់ព្រាត់ពៀនសម្ដេចម្សិលមិញអត់មើលពូមើលតាម live ពូម្សិលមិញពូមកអត់ទាន់ពូមើលអាពេលញ៉ាំអីជាមួយពាក់មីមួយអីនៅនេះនៅកន្លែងញ៉ាំអីជាមួយបងបណ្ណាបងអីអូយម្សិលមិញវាជក់ចិត្តមែនតើទៅអា final game ម្សិលមិញគឺជាប្រវត្តិសាស្ត្រមួយថ្មីទៀតសម្រាប់ការប្រកួតប្រជែងពៀនសម្ដេចរដូវកាល2026វាផ្ដាច់ព្រាត់នេះកាពិតមែនតើទៅយើងគិតថាវិសាខានឹងឈ្នះពៀនជើងឯកលើកទី4ហើយពៀនថ្នាក់ជាតិពៀនសម្ដេចតែពួកគេបាត់បង់ឱកាសហើយសំណាងមកនៅខាងពួកគេ90បូក7នៅតែ1នាទីទៀតទេមកគ្រាប់ដែលវិសាខាឈ្នះ3-2ទៅលើស្វាយរៀងក៏ទៅបាល់មូលមែនវាគ្រប់យ៉ាងគឺវាប្រែប្រួលវាផ្លាស់ប្ដូរមករំពេចមកដរាបណាមកវាអត់ទាន់ស្តុបគ្រាប់ចុងក្រោយណាគ្រាប់បាល់ហ្នឹងខែគ្រាប់ហ្នឹងគ្រាប់ on goal ឯងប្រធានក្រុមរបស់វិសាខាចាហ្គោ on goal មកគ្រាប់ហ្នឹងស្វែងរៀងតាមស្មើមានអីទៀតបិទបញ្ចប់90នាទីថែម15នាទី2ដង15នាទី2ដងស្វែងរៀងនាំមកវិញហ្មងក្បាលចុងក្រោយរបស់ពេប្រាខ្វាមេនាំមក4 3ម៉ែបាល់ corner យូដៃលើកមកប៉ាំងភ្លឹបហ្មងអាហ្នឹងក៏ល្អទៀតម្សិលមិញឲ្យទ្រិកផងអាពេប្រាខ្វាមេហ្នឹងអូយនឹងជាចាប់នឹងជាបិទល្មិចយ៉ាងលឿនណាស់អាពេប្រាខ្វាមេនេះនៅសល់ម៉ោងតិចដូចគ្នាវិសាខាបានបាល់ free kick វិញអាឆេងបែងដាក់ភ្លឹបមកក្បាលដូចគ្នាវិញម៉ែអើយ4ស្មើអានេះវាវាអស់ហលិញហ្មងគ្រាប់វិសាខានាំមកតាមពីតង់ទី1បើកឆាកមក2-0ស្វាយរៀងតាមឲ្យតាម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 រហូតដល់ស្វាយរៀងនាំមកវិញ4 3យុគមិញក្រោមកសែភ្នែកម្សិលមិញក្រោមកសែភ្នែកដល់ទស្សនាប្រហែលជា10000នាក់ជាងអូអស្ចារ្យខ្លាំងណាស់តែទីបំផុតជើងឯកពីសម្ដេចឆ្នាំនេះស្វាយរៀងលើកតបានស្វាយរៀងឆ្នាំនេះគេរបូតតែមួយទេរបូត AIC Challenge League ឯក្រោយពីចាញ់ក្រុមបាល់ទាត់ Al Kuwait ថ្ងៃមុនហើយពួកគេក៏យកអស់ឲ្យពៀនក្នុងស្រុកអាពៀនបើករដូវកាលពៀន Cambodia Premier League ពៀនសម្ដេចថ្នាក់ជាតិហ្នឹងស្វែងរៀងយកទាំងអស់ហើយក្នុងនោះពូចាប់អារម្មណ៍កីឡាករ2នាក់គាត់និយាយទៅគឺសំណាងរបស់គាត់ហ្មងឆ្នាំមុនគាត់នៅក្រោនគាត់ឈ្នះពៀនសម្ដេចហ៊ុនសែនខាប់ជាមួយក្រោនអាស៊ីបារាំងហើយនឹងយូដៃដល់ពេលគាត់លើកពៀនសម្ដេចនៅក្រោនហើយឥឡូវនេះគាត់ផ្ទេមកមកមកស្វាយរៀងនេះគាត់មកឈ្នះពៀនសម្ដេចជាមួយស្វាយរៀងហើយឈ្នះពៀនលីកកំពូលជាមួយស្វាយរៀងទៀតអូសំណាងហើយការខិតខំប្រឹងប្រែងរបស់គាត់ល្អខ្លាំងទៀតអាស៊ឺបារាំងហើយនឹងយូដៃអាធាក៏ក៏គាត់ដូចគ្នាដែរគាត់ផ្ទេពីបាំងកែតមកឥឡូវគាត់ជោគជ័យហើយគាត់ឈ្នះពៀនគាត់លើកពៀនលិចគាត់លើកពៀនសម្ដេចហើយគាត់បានចូលរួមចំណែកជាមួយស្វាយរៀងឡើងទៅ final game 2ដងទៅ run up ប៉ុន្តែរងជើងឯកទាំង2ដងឆ្នាំក្រោយស្វាយរៀងគេបានកៅអីទៅលេងនៅអឺ AFC 2អាហ្នឹងបើយើងគិតពីកម្រិតដូច Europa League នៅទ្វីបអឺរ៉ុបអញ្ចឹងឆ្នាំក្រោយគឺស្វាយរៀងទៅហើយហើយរឿងមួយទៀតរបស់ស្វាយរៀងដូចគ្នាពូបញ្ចូលបន្តិចទៅវាជាការប្រកួតចុងក្រោយដែរម្សិលមិញរបស់កីឡាករប៉ាទីករ៉បសុនគាត់បានបង្ហាញអារម្មណ៍សោកសៅព្រោះបើតាមព័ត៌មានដែលយើងអាចក្តាប់បានប្រហែលជាគាត់ទៅចូលរួមជាមួយឥណ្ឌូនេស៊ីទៀតហើយលីកឥណ្ឌូនេស៊ីគាត់ឲ្យតែឃើញកីឡាករណាដែលល្អដែលនៅលីកកំពូលកម្ពុជាយើងគឺគាត់នេះហើយគឺគាត់តាក់ទងហើយដូចកន្លងមកយើងឃើញដូច Neto Net អីហ្នឹងធរីច័ន្ទថាបៀនអីហ្នឹងធ្លាប់ទៅអស់ហើយ Neto ទៅបានមួយឆ្នាំមកភ្នំពេញក្រោនវិញឥឡូវភ្នំពេញក្រោនរុះរើទាំងអស់ភ្នំពេញក្រោនឆ្នាំនេះគឺរុះរើទាំងអស់ហ្មងភ្នំពេញក្រោនរុះរើពីក្រោមដល់លើហ្មងពូមើលទៅដូចទុកតាមអាសាទីនៅអាអូនច័ន្ទពូលីននៅខុសពីនោះនៅខាងលើពីលើដល់ក្រោមគឺទាំងអស់សូម្បីតែ Neto អឺអាមូស្លីមគឺទ្រង់ទ្រាយធំហ្មងឆ្នាំនេះភ្នំពេញក្រោមគេរុះរើ ចាំមើលគឺគ្រូគាត់រៀបចំទិញមិនអីមិនអានឹងចាំមើលជាក់ស្ដែងតែគាត់ថាចូលរួម sad មែនអឺដោយសារស្វាយរៀងគាត់បាត់បង់ប៉ាទ្រីករ៉ូបសុនព្រោះស្វាយរៀងនេះគាត់ធ្លាប់ខូចចិត្តម្ដងទៅហើយគឺខូចចិត្តអារម្មណ៍បែបអារម្មណ៍វា lonely ហ្មងនៅពេលដែលគាត់បាត់បង់អឺកាព្រីអែលអាហ្នឹងមិនប្រេស៊ីលដែរលេងឆ្វេងនេះគាត់មិនទៅឥណ្ឌូនេស៊ីដល់ពេលទិញអារ៉ុបសុននេះមកមកបានហើយល្អជាងអាអាកាព្រីអែលទៀតឥឡូវចាញ់ទៀតឥឡូវរកចាញ់ទៀតអើយពេលខ្លះបាល់ទាត់ធ្វើឲ្យយើងសប្បាយផងទឹកភ្នែកផង ពានរង្វាន់សម្ដេចប្រាក់ប្រវត្តិប្រហែលពូប្រហែលជា10000ជាងអូម្សិលមិញញ៉ាកដា6នាក់6នាក់ម្សិលមិញយើងមានពិបាកត្រង់ថាបាល់ទាត់ក្នុងស្រុកយើងអត់ទាន់មាន VAR អញ្ចឹងដូចក្នុងអាករណីបាល់ម្សិលមិញអញ្ចឹងបាល់ដែលខាងវិខាងស្វ័យរឿងតែតអាដែលយើងប្រកែកគ្នាថាបាល់នឹងចូលហើយចូលហើយអញ្ចឹងយើងមានពិបាកបែងចែកថាបាល់នឹងចូលមិនចូលតែចុងក្រោយនៅតែបាល់នឹងមិនចូលដដែលអាប៊ីត2នាក់នៅឈរសងខាងកូនម្សិលមិញគឺមានរឿងនិយាយគ្នាទៀតអាចចម្រុងចម្រាស់អាបាល់នឹងដោយសារយើងវាអត់មាន VAR អញ្ចឹងពេលខ្លះវាធ្វើឲ្យក្រុមដែលចាញ់ហ្នឹងក៏មិនអស់ចិត្តដែរដោយសារដោយសារយើងគិតថាវាមិន fair វាមិនសុក្រិតបើមាន VAR យើងមិនចាំបាច់ឆ្ងល់ឲ្យច្រើនទេគ្រាន់តែ review សារឡើងវិញមក check មើល VAR មក zoom មកឃើញបាត់ហើយផុតខ្សែអត់ដោយសារម្សិលមិញយើងវាអត់ VAR ហ្នឹងហើយបានយើងប្រកែកវែកញែកនឹងអារឿងគ្រាប់បាល់ចូលមិនចូលហ្នឹង។